សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបុត្រសីហាយើងស្មានមិនដល់ទេថាលោកហ៊ានធ្វើបែបនេះដល់លោកចារិទ្ធីដោយសារតែចាគឺដោយសារតែអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាលោកបុត្រសីហាផ្ទុះក៏ក្រើកបត់ cover មរតកដើមហងមាសចិត្តបាភ្លាមលេចដំណឹងអ្នកគ្រប់គ្រងកម្មវិធីកំសាន្តលោកចារិទ្ធីហៅឡើងប៉ុស្អាស៊ីអាគ្នេយ៍ដោយមានការព្រមព្រៀងគ្នាជាក់លាក់ស្រាប់តែដល់ម៉ោងច្រៀងមិនឃើញវត្តមានតារារូបនេះបុត្រសីហាឡើងឆាកនោះទេធ្វើឲ្យលោករៀបចំដាក់តារាចម្រៀងថ្មីចំនួនស្ទើរតែមិនទាន់តែយ៉ាងណាអ្នកគ្រប់គ្រងកម្មវិធីលោកចារិទ្ធីមិនបានបង្ហាញការខឹងសម្បារអ្វីទេគ្រាន់តែធ្វើបែបនេះដោយទៅនឹងការធ្វើដាក់ហងមាសប្រមាណឆ្នាំមុននេះដែរដោយក្នុងនោះពិធីក៏សារព័ត៌មានហងមាសលោកមាសរិទ្ធីក៏ធ្លាប់លើកឡើងកាលពីឆ្នាំ2017ថាសីហាមិនគោរពពេលវេលាទេអរិយាបថបែបនេះបានធ្វើឲ្យគេលើកឡើងថាសកម្មភាពរបស់បុត្រសីហានៅពេលនេះបើរូបគេនៅតែមិនព្រមកែនោះទេទោះជាទេវតាក៏មិនអាចជួយគេបានឡើយព្រោះអ្នកសិល្បៈករណីធ្វើការដោយមានការគោរពពេលវេលាគឺជារឿងសំខាន់ខ្លាំងណាស់ចារឿងរ៉ាវនេះមិនបានធ្វើឲ្យលោកចារិទ្ធីខឹងសម្បារនោះទេគ្រាន់តែថាអរិយាបថបែបនេះលោកបុត្រសីហាក៏ធ្លាប់ធ្វើដាក់ហងមាសនោះដែរទើបលោកបុត្រសីហាមិនសូវមានការល្បីល្បាញដោយគេល្បីតតគ្នាថាលោកគឺជាតារាមួយរូបដែលមិនគោរពពេលវេលាចាការគោរពពេលវេលាគឺជារឿងសំខាន់មែនទែនមិនថាតែការងារជាតារាចម្រៀងតារាសម្ដែងឬក៏ធ្វើការនៅស្ថាប័នណានោះទេចាការគោរពពេលវេលាគឺជារឿងសំខាន់មែនទែនព្រោះថាពេលវេលាគឺជាមាសប្រាក់ដូច្នេះហើយការខ្ជះខ្ជាយពេលវេលាគឺមិនល្អនោះទេពាក្យមួយឃ្លាបានលើកឡើងថាចូលពីព្រលឹមចាញ់ពីប្រលប់ចាដោយអត្ថន័យនេះចង់អប់រំឲ្យយើងឆាប់ទៅធ្វើការចាគឺតាំងពីព្រលឹមលុះដល់ពេលប្រលប់ទៅមកផ្ទះវិញចាការគោរពពេលវេលាក៏ដូចជាការធ្វើការដោយការខិតខំប្រឹងប្រែងគឺទទួលបានការគោរពស្រឡាញ់ពីអ្នកនៅជុំវិញខ្លួនយើងក៏ដូចជាប្រធានដែលគ្រប់គ្រងផងដែរចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះហើយក៏សូមអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការអធិប្បាយទៅខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាសូមអរគុណសូមគោរពលា